មានសង្សារហើយណាឥឡូវអត់តមានទេតែធ្លាប់មានប្តីគាត់ស្លាប់យូរហើយហើយមានកូនម្នាក់ឥឡូវមានប្រុសពោះម៉ាយកូនមួយតាមញ៉ាយតែកូនស្រីគាត់មិនចូលចិត្តខ្ញុំធ្វើអីហ្នឹងវាមនុស្សអីដែលគិតនោះទេបែកគ្នាភ្លាមអ្នកជឿរឿងអពុទ្ធហេតុទេខ្ញុំជួបដល់ផ្ទាល់តែម្ដងខ្ញុំនឹងថតរូបឲ្យយាយមើលទៅក្មេងជាង50ឆ្នាំខ្ញុំមកជួបប្រមាណអឺ20ឆ្នាំយាយយាយឪឯងស្អីស្អាតស្អាតឪឯងយកគឺខ្ញុំពេញចិត្តចំពោះខ្លួនរបស់អ្នកខ្លាំងណាស់ជុកជុកអានេះខ្ញុំសុំទោសខ្ញុំគ្មានចេតនាខ្ញុំចាប់អារម្មណ៍លឿននាងណាគឺប៉ិនបានមនុស្សប្រុសបែបណាដែលនាងចូលចិត្តខ្ញុំចូលចិត្តមនុស្សល្អពឹងបានហើយក៏ពាក់បានអាយុរ៉េឌីជាស្រីស្អាតពិតជាពិបាកមែន